អរគុណផងដែរដល់គម្រោងដីឡូវ៉ាណេតសុវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញដែលនៅទល់មុខផ្សារបៃចានហើយចូលតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលឿនលេខ42ដែលនៅទីនោះគឺជាតំបន់អភិវឌ្ឍមានរោងចក្រសហគ្រាសនិងជាទីប្រជុំជនមានប្រព័ន្ធទឹកភ្លើងលូនិងអតិថិជនអាចទទួលបាននៅប្លង់រឹង 100% ប្រកបដោយទំនុកចិត្តខ្ពស់និងមានលោកយុទ្ធរាជនីជាតារាជើងចាស់ជាម្ចាស់គម្រោងស្រាប់ហើយសក្ការីរបស់គម្រោងវណ្ណេសវរភូមិរងចាំទទួលរយៈអតិថិជនគ្រប់ម៉ោងពេលធ្វើការ